ណាគឺយើងមិនមែនបកប្រែយូបកប្រែនៅពាក្យ แล้ว បកប្រែហើយអញ្ចឹងដល់ពេលយើងនិយាយយូแล้วអត់មានបកប្រែថានៅហើយទេណាខាអញ្ចឹងយូแล้วយូแล้วនេះគឺយើងដើរតួកាច់ន័យតែម្ដងគឺបកប្រែថាស្រាប់ហើយណាអញ្ចឹងទម្រង់កាច់ន័យគឺបែបហ្នឹងណាអ្នកនរគ្នាអញ្ចឹងពេលដែលអ្នកនរគ្នារៀនគឺវាត្រូវប្រើពេលយូរណាបានន័យថាយើងត្រូវជួបឲ្យបានច្រើនណាអញ្ចឹងគឺចំណុចទាំងអស់នេះគឺយើងនឹងជួបពាក្យទាំងអស់ហ្នឹងគឺត្រូវតែជួបតែម្ដងគឺនៅពេលដែលយើងរៀនសន្ទនាកម្រិតខ្ពស់ណាបានន័យថាយើងរៀនថ្នាក់ខ្ពស់ណាអញ្ចឹងថ្នាក់ខ្ពស់របស់ KC គឺមាន2គឺសន្ទនាកម្រិតទី2ហើយនិងថ្នាក់បកប្រែរឿងนะคะ OK ค่ะអញ្ចឹងគឺពីរហ្នឹងអ្នកទាំងអស់គ្នានឹងជួបពាក្យអញ្ចឹងអញ្ចឹងរាល់ថ្ងៃนะคะដោយសារតែវាជាចំណុចដែលយើងត្រូវតែចេះអញ្ចឹងគឺយើងត្រូវតែប្រើពេលនៅក្នុងការអនុវត្តពាក្យទាំងអស់ហ្នឹងនឹងឲ្យបានច្រើនนะคะអញ្ចឹងតាក់ទងជាមួយនឹងចំណុចហ្នឹងហើយអាហ្នឹងគេហៅថាពាក្យកាច់ន័យណាអ្នកទាំងអស់គ្នាគឺយកពាក្យដែលយើងចេះពីរហ្នឹងយកមកផ្សំចូលគ្នាវាទៅជាពាក្យថ្មីតែម្ដងណាហា OK តោះអញ្ចឹងយូរแล้วយើងបកប្រែស្រាប់ហើយអញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍ណោះគឺឧទាហរណ៍យើងនិយាយថាยังไงฉันก็เป็นที่หนึ่งอยู่แล้วค่ะ OK ម្ដងទៀតណាยังไงฉันก็เป็นที่หนึ่งอยู่แล้วค่ะ OK អញ្ចឹងគឺទម្រង់ប្រយោគនេះគឺរៀងបកប្រែមកកាច់ន័យរៀងច្រើនតិចហើយវារៀងបែបអត្ថន័យរៀងខ្មើតិចណាค่ะគេយើងនិយាយថាយ៉ាងណាខ្ញុំក៏ជាទី1ស្រាប់ទៅហើយណាអញ្ចឹងគឺជាទី1ឡើយនេះគឺអ្នកទាំងអស់គ្នាបើសិនជាយើងបកជាទី1នឹងអត់សមគឺយើងមើលទៅតាមស្ថានភាពជាក់ស្ដែងนะคะបើសិនជាស្ថានភាពឡើយនេះគឺយើងនិយាយពីការរៀននៅសាលាអីចឹងណាដូចថាយើងរៀនហ្នឹងក៏ប្រជែងគ្នាមានមនុស្សពីរនាក់អញ្ចឹងទៅឆ្លោះគ្នាអញ្ចឹងទៅមួយតួស្រីមួយតួចិត្តល្អមួយតួចិត្តអាក្រក់អីចឹងទៅណាអញ្ចឹងគឺខាងតួចិត្តអាក្រក់និយាយថាយ៉ាងណាខ្ញុំក៏លេខ1ស្រាប់ហើយណាអញ្ចឹងកន្លែងហ្នឹងត្រូវបកប្រែពាក្យទីនឹងទៅជាលេខ1ណាប៉ុន្តែបើសិនជានិយាយពីការរឿងស្នេហាដូចដដើមគ្នាអីចឹងទៅគឺយ៉ាងណាខ្ញុំក៏ជាមនុស្សទី1ស្រាប់ទៅហើយណាអញ្ចឹង